សូមមើលប្រវត្តិខ្ញុំឡើងវិញទៅប្រវត្តិខ្ញុំរស់យ៉ាងម៉េចមនុស្សមួយចំនួនខ្ញុំមានប្រវត្តិយ៉ាងម៉េចសត្វតែមនុស្សកាន់កូនខ្មោចអាចៅអាចៅឯងអាចដឹងនិយាយទៅអួតខ្លួនឯងប៉ុន្តែប្រវត្តិពិតខ្ញុំនេះគឺជាមនុស្សដែលសល់ពីគ្រាប់កំភ្លើងទេខ្ញុំមិនជាអាវុធហាត់ដាច់ខាតអាវុធហាត់និយាយដាច់ខាតចឹងតម្រង់កំភ្លើងមកដើមហ៊ានចេញពីកន្លែងណាឲ្យតែបាញ់ទាំងភ្លាមមកលើសមត្ថកិច្ចមិនបាច់ងាប់ទេត្រឹមតែលបួងអាខិតមកបន្តិចបាញ់អានោះភ្លាមឲ្យងាប់ភ្លាមណាខ្ញុំទទួលខុសត្រូវតែខ្ញុំតបាញ់ប្រជាជនដៃទៅទេណាគាត់តែគេមកជេរឯងបាញ់គេដែរអត់ទេអាវុធហាត់ឲ្យជុកគុកអានឹងជាញាច់មកគេគាត់មកដល់គេជេរឥឡូវនេះទឹកដីទៀមទាដើម្បីសុំជេរចុះឯងទៅលោនេះបាញ់គេដែរអានឹងអត់ទេជាប់គុកអាវុធហ្នឹងជាប់គុកខ្ញុំនិយាយបញ្ជាឲ្យបាញ់នេះបាញ់តែអ្នកណាដែលយកកំភ្លើងមកបាញ់សមត្ថកិច្ចមកបាញ់អាជ្ញាធរមកបាញ់សម្លាប់ប្រជាជនផ្លន់ទ្រព្យសម្បត្តិនៅក្នុងផ្ទះឬតាមផ្លូវថ្នល់ដែលខ្ញុំនិយាយរឿងបាញ់នេះព្រោះឥឡូវសត្វតាអ្នកច្បាប់នៅខាងមុខនេះអានេះជាសត្វតាបាញ់ទៀត